ើ40ទេមីទីហ្វាយលើកូមកមើល2000ឯងបានណាឯងបាយពីណោទៀតទៅទៅទៅមកបាត់ហើយបើអាចលេងទៅមកដាក់កលងទៅទៀតណានេះហើយណាយ៉ាងយ៉ាងហោះទៅទៀតហើយទៅស្រស់ស្អាតហ្នឹងអប្រយបាទចេះបាទចេះតាមទៀតប៉ុណ្ណឹងmake him change